ក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអ្នកអំពីវិធីធ្វើឲ្យស្បែកមុខរលោងសខ្ចីយ៉ាងមានប្រសិទ្ធភាពត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តដ៏ល្អបំផុតសម្រាប់មុខដ៏ស្រស់ស្អាតរបស់អ្នកដើម្បីទទួលបានភាពស្រស់ស្អាតយើងត្រូវអនុវត្តពីជំហាននេះជំហានទី1វិធីសម្អាតមុខក្នុងការរៀបចំការលាងសម្អាតមុខនេះយើងត្រូវការហ្វូមលាងមុខហ្វូមប្រភេទណាមួយដែលអ្នកប្រើជារៀងរាល់ថ្ងៃបន្ទាប់មកអ្នកត្រូវការក្រូចឆ្មាមួយចំណិតមុនពេលចាប់ផ្ដើមលាងមុខរបស់អ្នកត្រូវប្រាកដថាអ្នកលាងដៃឲ្យបានស្អាតដំបូងអ្នកត្រូវច្របាច់ហ្វូមលាងមុខបន្តិចដាក់លើដៃរបស់អ្នករួចលាបពេញផ្ទៃមុខបន្ទាប់មកយកចំណិតក្រូចឆ្មាមកត្រដុសលើផ្ទៃមុខរបស់អ្នកថ្នមប្រហែល3នាទីរួចទុកវានៅលើផ្ទៃមុខរបស់អ្នកប្រហែល2នាទីទៀតទឹកក្រូចឆ្មាត្រូវបានណែនាំក្នុងការថែរក្សាស្បែកដែលធ្វើដោយខ្លួនឯងព្រោះវាមានវីតាមីន C ដែលជាសារធាតុប្រឆាំងអុកស៊ីតកម្មដ៏អស្ចារ្យការប្រើប្រាស់ផ្លែក្រូចគឺជាវិធីធម្មជាតិនៃការបង្កើន collagen នៅលើផ្ទៃមុខរបស់អ្នកក្នុងនាមជាអង់ទីអុកស៊ីដង់វីតាមីន C អាចជួយការពាររ៉ាឌីកាល់សេរីដែលបំផ្លាញ collagen ធ្វើឲ្យស្បែកអ្នកទន់រលោងបន្ទាប់ពី5នាទីសូមលាងចេញជាមួយទឹកធម្មតាធ្វើបែបនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ការលាយបញ្ចូលគ្នាជាមួយគ្រឿងផ្សំទាំងពីរមុខនេះនឹងជួយសម្អាតផ្ទៃមុខរបស់អ្នកបានជ្រៅបញ្ចប់ធូលីនិងបាក់តេរីទាំងអស់ដែលធ្វើឲ្យស្បែកមុខសនិងភ្លឺថ្លាអ្នកនឹងទទួលបានមុខដែលរលោងនិងស្រស់ស្អាតបន្ទាប់ពីលាងសម្អាតរួចសូមណែនាំឲ្យអ្នកប្រើរូបមន្តនេះមុនពេលចូលគេងដើម្បីទទួលបានលទ្ធផលល្អបំផុតជំហានទី2វិធីធ្វើម៉ាស់លាបមុខដើម្បីធ្វើម៉ាស់លាបមុខនេះដំបូងអ្នកត្រូវការម្សៅសូដាបន្ទាប់មកទៀតអ្នកត្រូវការថ្នាំដុសធ្មេញពណ៌សនិងចុងក្រោយអ្នកត្រូវការទឹកឃ្មុំជាដំបូងអ្នកត្រូវដាក់ម្សៅសូដា1ស្លាបព្រាកាហ្វេបន្ទាប់មកអ្នកត្រូវបន្ថែមថ្នាំដុសធ្មេញ1ស្លាបព្រាកាហ្វេនិងចុងក្រោយអ្នកត្រូវបន្ថែមទឹកឃ្មុំ1ស្លាបព្រាកាហ្វេលាយឲ្យសព្វល្អរួចយកល្បាយនេះមកលាបពេញផ្ទៃមុខរបស់អ្នកហើយទុកចោលរយៈពេល10ទៅ15នាទីទឹកឃ្មុំគឺជាភ្នាក់ងារប្រឆាំងនឹងបាក់តេរីធម្មជាតិនិងពោរពេញទៅដោយអង់ទីអុកស៊ីដង់ដែលត្រូវបានបង្ហាញថាអាចការពារការកើតមុននិងបន្ថយដំណើរការនៃភាពចាស់របស់ស្បែកម្សៅសូដាដើរតួនាទីជាអ្នកខាត់ស្បែកដែលជួយជំរុញកោសិកាស្បែកឲ្យងាប់និងធ្វើឲ្យស្បែករបស់អ្នកសថ្នាំដុសធ្មេញមានសមត្ថភាពកាត់បន្ថយស្នាមអុចខ្មៅជួយឲ្យស្បែកសភ្លឺថ្លាព្យាបាលមុនបំបាត់ស្នាមភ្លឺស្រួយនិងកាត់បន្ថយខ្លាញ់ដែលលើសបន្ទាប់ពី15នាទី
សូមលាងជម្រះចេញជាមួយទឹកត្រជាក់ជូតឲ្យស្ងួតហើយលាបក្រែមផ្ដល់សំណើមដែលអ្នកប្រើជារៀងរាល់ថ្ងៃប្រើរូបមន្តនេះ1ទៅ2ដងក្នុងមួយសប្តាហ៍ម៉ាស់លាបមុខនេះនឹងធ្វើឲ្យមុខរបស់អ្នកភ្លឺថ្លាទន់រលោងនិងមើលទៅក្មេងជាងវ័យភ្លាមក្រោយពេលលាងសម្អាតមុខរួចវាពិតជាល្អសម្រាប់បំបត្តិមុននិងធ្វើឲ្យស្បែកសភ្លឺថ្លាខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងកំណែបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត